មកចាប់អារម្មណ៍វិស័យអប់រំនៅប្រទេសកម្ពុជាវិញម្ដងសាលា AII ពង្រីកសាខាស្របពេលដែលតម្រូវការទីផ្សារវិស័យអប់រំមានការកើនឡើងនៅប្រទេសកម្ពុជាលោកអុកញ៉ាវិជ្ជបណ្ឌិតគួយមេងលីអគ្គនាយកប្រតិបត្តិមជ្ឈមណ្ឌលភាសា AII បានដឹងថាការពង្រីកសាខាមជ្ឈមណ្ឌលភាសា AII គឺធ្វើឡើងស្របតាមតម្រូវការនិងការសំណូមពរជាច្រើនពីសំណាក់មាតាបិតាអាណាព្យាបាលសិស្សដោយផ្អែកលើគុណភាពវិន័យនិងសេវាកម្មរបស់សាលានេះថ្លែងនៅក្នុងពិធីសម្ពោធមជ្ឈមណ្ឌលភាសា AII សាខាផ្សារថ្មីមានកម្ពស់8ជាន់នៅថ្ងៃទី8ឧសភានេះលោកអុកញ៉ាបានបញ្ជាក់ថាការពង្រីកសាខានៅផ្សារថ្មីនេះគឺដោយសារតែនៅជុំវិញតំបន់នេះមានការអភិវឌ្ឍខ្លាំងដែលធ្វើឲ្យមានកំណើនប្រជាជននិងកំណើនសិស្សានុសិស្សសូមបញ្ជាក់ថានៅក្នុងឱកាសបើកសាខាថ្មីនេះសាលាក៏បានប្រកាសចាប់ផ្ដើមទទួលចោះឈ្មោះសិស្សសម្រាប់វគ្គសិក្សាថ្មីឲ្យចូលរៀននៅថ្ងៃទី8ឧសភានេះដែរខណៈសាលានេះកំពុងពង្រីក3សាខាទៀតនៅតំបន់ជួរចង្វាតំបន់សែនសុខនិងតំបន់ទួលសង្កែនៅពេលខាងមុខនេះព័ត៌មានសេដ្ឋកិច្ចដែលជម្រាបជូនដល់អ្នកខ្ញុំនៅពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកក្នុងការទស្សនាជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានផ្សេងៗ